ឈឺកាយមិនស្មើនឹងឈឺចិត្តឈឺកាយអាចរកថ្នាំព្យាបាលបានក៏ប៉ុន្តែបើឈឺចិត្តគឺមិនងាយនឹងមានថ្នាំមកព្យាបាលបាននោះទេដូច្នេះត្រូវរក្សាផ្លូវចិត្តឲ្យបានល្អរឿងដែលមិនល្អក៏គួរនឹងបោះបង់ចោលទៅរឿងដែលល្អល្អត្រូវរក្សាទុកនៅក្នុងចិត្តហើយប្រព្រឹត្តទៅនឹងរឿងណាដែលល្អល្អដើម្បីចិញ្ចឹមផ្លូវចិត្តនេះឲ្យបានល្អនិងស្អាតជាពិសេសត្រូវរក្សាផ្លូវចិត្តឲ្យបានស្អាតប្រកបទៅដោយសិលសមាធិបញ្ញាគឺមានការប្រកបទៅដោយកាយវិការដ៏ល្អប្រពៃនៅក្នុងការរស់រានមានជីវិតរបស់យើងផងដែរនោះអ្វីដែលយើងត្រូវរកគឺព្រះធម៌ដែលអាចជាផ្លូវដើម្បីស្វែងរកនូវសេចក្តីសុខផ្លូវចិត្តមកដល់យើងបានគ្រប់គ្នាទាំងអស់ដូច្នេះហើយត្រូវរក្សាចិត្តរបស់យើងឲ្យបានស្អាត